a preferir. បីចានអានឹងមួយចាន5000នេះ5000ដាក់វិធីតូនដាក់ឲ្យបងឯងយកបិទពុះហ្នឹងពុះឲ្យបងទៅបាត់ទៅបាត់ពុះវាមកហែកទៅនឹងបាត់ទៅគួរដាក់ចានឲ្យបងមកអូនអូនអូនតែវាអាកៅជុំជុំមកដាក់ពោះបងហើយមកអាThank you.
ៅឈាមបងដល់គួនទៀតតើ